ក៏ក្រាក់បច្ចេកវិទ្យាកូនខ្មែរមួយរូបបង្កើតកុំព្យូទ័រដល់ខ្លួនឯងល្បីពេញពិភពលោកពិតជាមិនធម្មតានោះឡើយដែលកូនខ្មែរអាចបង្កើតអ្វីដោយខ្លួនឯងហើយជាពិសេសល្បីល្បាញខ្លាំងដល់គេហទំព័របរទេសធ្វើការចុះផ្សាយទៀតគេហទំព័រដ៏ល្បីល្បាញ Channel New Asia បានធ្វើការចុះផ្សាយពីកូនខ្មែរដែលបង្កើតកុំព្យូទ័រដោយខ្លួនឯងថ្មីត្បិតតែរស់នៅក្រុមដំបូលតែមួយជាមួយព្រះសង្ឃក្នុងវត្តមួយនៅរាជធានីភ្នំពេញតែឆន្ទៈខំប្រឹងសិក្សារបស់លោកថុលរិទ្ធីដែលជាអ្នកបង្កើតកុំព្យូទ័រថ្មីនេះពិតជាមិនធម្មតានៅឆ្នាំ2004ដែលមិនទាន់មានទូរស័ព្ទទំនើបនិងអ៊ីនធឺណិតប្រើស្រួលបួលនៅកម្ពុជាផងលោកចាប់ផ្ដើមយល់ដឹងស៊ីជម្រៅនឹងសក្តានុពលនៃការសិក្សាតាមអ៊ីនធឺណិតបាត់ទៅហើយដល់ឆ្នាំ2011លោកបានបង្កើតកន្លែងបណ្ដុះបណ្ដាលបច្ចេកវិទ្យាសម្រាប់សហគ្រិនវ័យក្មេងឈ្មោះថា Small World ពេលនេះ Small World កំពុងបោះជំហានដល់ធំទៅមុខដោយបង្កើតកុំព្យូទ័រយួរដៃដោយខ្លួនឯងដើម្បីលើកទឹកចិត្តដល់អ្នកសិក្សាជំនាន់ក្រោយជាពិសេសអ្នកសរសេរកូដនិងវិស្វករផ្នែកកុំព្យូទ័រគោលគំនិតសំខាន់គឺផ្ដល់នៅកុំព្យូទ័រតម្លៃទាបសមត្ថភាពខ្ពស់និងមានលក្ខណៈ Open Source អាចប្រើដោយឥតគិតថ្លៃអតិថិជនដែលជាគោលដៅដំបូងសម្រាប់កុំព្យូទ័រដែលមានម៉ាកសញ្ញាឈ្មោះថាកុំពីរបស់លោកគឺសិស្សនិស្សិតដែលមិនធ្លាប់ប៉ះកុំព្យូទ័រតតែសោះប៉ុន្តែសាធារណជនទូទៅក៏អាចរកទិញបានផលិតផលរូបរាងស្រដៀងខ្លាំងទៅនឹង Apple MacBook Air នោះដែរគឺប្រើកម្មវិធី Windows លាយជាមួយនឹង Apple ដើម្បីផ្ដល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់ថ្មីថ្មីកុំព្យូទ័រចំនួន500គ្រឿងដំបូងនឹងត្រូវដាក់លក់ក្នុងតម្លៃមួយគ្រឿង$369ដែលធូរថ្លៃជាងតម្លៃទីផ្សារក្នុងស្រុកលើពីនេះ Small World ក៏បានសហការជាមួយស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនដើម្បីជួយបន្ធូរការប្រាក់ដល់អ្នកសិក្សាតាមរយៈការបង់រំលោះផងដែរស្ថាបនិក Small World រូបនេះបានបញ្ជាក់ថាគំនិតចង់រកលុយឲ្យបានច្រើនមិនមែនជាគោលដៅរបស់លោកឡើយការបង្កើតអ្វីដែលមានតម្លៃសម្រាប់សហគមន៍ទៅជាគោលដៅរបស់យើងក្នុងរយៈពេល3ឆ្នាំទៅមុខលោកសង្ឃឹមលក់បានកន្លះលានគ្រឿងក្នុងទីផ្សារកម្ពុជាហើយនៅត្រឹមឆ្នាំ2020កូនខ្មែរដ៏ឆ្នើមរូបនេះចង់ឲ្យកុំព្យូទ័ររបស់លោកដំឡើងដោយរោងចក្រផលិតក្នុងស្រុកដែលមិនទាន់មានសោះក្នុងប្រទេសគាត់ក៏សម្លឹងឃើញការពង្រីកទីផ្សារក្នុងតំបន់ដែរនៅឆ្នាំបន្តបន្តទៀតក្នុងប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាមនិងមីយ៉ាន់ម៉ាដែលមានសក្តានុពលខ្ពស់ក្នុងការបង្កើតឧស្សាហកម្មបច្ចេកវិទ្យាដ៏មានឥទ្ធិពលគាត់បានដាក់គោលដៅឲ្យមានអតិថិជនប្រើប្រាស់កុំព្យូទ័រថ្មីៗចំនួន 4.5 លានអ្នកត្រឹមឆ្នាំ2021វាជាកិច្ចការដ៏ធំសម្បើមចំពោះក្រុមការងារដែលមានគ្នាតែ5នាក់ក្នុងប្រទេសកម្ពុជាលោកបានលើកឡើងថាអ្នកដទៃនឹងគិតថាពួកយើងឆ្កួតហើយធ្វើអ្វីដែលមិនអាចទៅរួចប៉ុន្តែវាជារឿងល្អក្នុងការតទល់ក្នុងហ្គេមដែលមិនអាចទៅរួចចាគឺពិតជារំភើបមែនទែនដែលកូនខ្មែររបស់យើងគឺអាចផលិតកុំព្យូទ័រដោយខ្លួនឯងបានគឺមានឈ្មោះថាកុំពីដោយសារតែឆន្ទៈខំប្រឹងសិក្សារបស់លោកគឺថុលរិទ្ធីគាត់បានបង្កើតកុំព្យូទ័រថ្មីគាត់បានប្រើរយៈពេលអស់ជាច្រើនឆ្នាំដើម្បីសិក្សាស្រាវជ្រាវក៏ដូចជាមានគោលដៅចំពោះខ្លួនឯងច្បាស់លាស់ថានឹងបង្កើតកុំព្យូទ័រដោយខ្លួនឯងឲ្យបានពេលនេះគឺលោកបានធ្វើសម្រេចហើយ
លោកក៏បានបញ្ជាក់ដែរថាគំនិតចង់រកលុយឲ្យបានច្រើនគឺមិនមែនជាគោលដៅរបស់លោកទេតែបង្កើតអ្វីដែលមានតម្លៃសម្រាប់សហគមន៍ទើបជាគោលដៅពិតប្រាកដរបស់លោកហើយបងប្រុសក៏ត្រូវបានសារព័ត៌មានរបស់គេហទំព័រ Channel New Asia បានធ្វើការចុះផ្សាយពីកូនខ្មែរយើងរូបនេះដែលតាក់ទងអំពីសមត្ថភាពដល់ពូកែអាចបង្កើតកុំព្យូទ័របានដោយខ្លួនឯងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា